ីពុកម៉ែបងប្អូនបាទថ្ងៃនេះចង់បង្ហាញលឹកស៊ីអអិច303ឆ្នាំ05មួយគ្រឿងបាទប្រភេទតារាហ្វូលពង1បាទឡាននេះប្រភេទឡានណាពុកម៉ែបងប្អូនបាទពង1ដូចតាំងជ្រើសប្រាប់ហើយអត់មានច្រេះទេបាទហើយចំណេញជូនជាមួយនឹងឡានអត់បុកអត់ក្លាប់កាត់តអត់ស្ងោបដោពោះបាទប្រភេទតារាហ្វូលក្នុងលឿងបាទវាមានកៅចុចតាមបូលបើកគោមវត្តជារៀប9គ្រាប់បាទកាមេរ៉ាយ៉ាងក្រោយបាទពុកម៉ែបងប្អូនបាទនៅពុកម៉ែបងប្អូនចូលមើលខាងមុខនេះបាទខាងមុខគឺប្រពាក់ទៅដោយជើងគុជហើយមានកាងបាញ់ទឹកបាទឡាននេះប្រភេទឡានស្អាតពុកម៉ែបងប្អូនបាទមើលដែលប៉ះខាងក្រៅមកជុំទៅនីជូនបាទទឹកឆ្នាំស្អាតបាទចាប់អារម្មណ៍ពុកម៉ែបងប្អូនបាទអាចមកមើលបានទៅនីជូនខែនឡានខ្ចីតែម្ដងលេខស៊ីអអិច303ឆ្នាំ05បាទកាកដាហ្វូលប្រភេទពង1បាទធានាជូនផែនឡានថ្មីផ្សេងញ៉ាញ់តែម្ដងបងប្អូនបាទចាប់អរំបាទអាចមើលបានធានាជូនផែនឡានខ្ចីបាទបងប្អូនបាទអាចមើលបានធានាជូនឡានថ្មីឡាននេះថ្មីបាទធានាជូនបាទថ្មីគុកគឺនៅថ្មីបាទបងប្អូនបាទតាមមុខតាមក្រោយគឺនៅថ្មីបាទអែមបាទបងប្អូនមើលដែលប៉ាអញ្ចឹងគឺនៅខ្ចីញ៉ាញ់តែម្ដងនេះបាទបងប្អូនបាទស្បែកពុកស៊ីនណាមានស្បែកពុកដេទេបងប្អូនបាទមើលដែលប៉ាខ្ចីញ៉ាញ់បាទកាមេរ៉ាបាទហើយវាមាន sensor ទឹកភ្លៀងហើយបំពាក់ទៅដោយកាមេរ៉ា record ហើយស្រាច់ទៀតបាទឡាននេះអែមធានាជូនឡានថ្មី record មុខក្រោយបាទបងប្អូនបាទនេះបាទបងប្អូនបងប្អូនបាទអាចមើលដែលប៉ាខាងក្នុងគឺធានាជូនផែនឡានខ្ចីលំដាប់មេឡានតែម្ដងបាទឡានថ្មីបាទមានសិនជាក់ក្រោយបងប្អូនបាទជាមួយនឹង Lexus RX 303នេះបាទចុះពុកម៉ែបងប្អូនចារអារម្មណ៍ជាមួយនឹង303បាទអាចមកមើលបានបាទពុកម៉ែបងប្អូនដែលចូលចិត្តប្រើពង1បាទមកមានហើយបាទពង1បាទពង2ក៏មានដែរពង1ក៏មានបាទនៅក្នុងឃ្លាំងតែបងនេះចង់បង្ហាញ Lexus RX 303ពង1បាទឥឡូវម្ដងឡាននេះពុកម៉ែបងប្អូនបាទមើលបាទក្រោមទៅនេះជូនឡានមិនច្រេះបាទនេះជូនផែនឡានថ្មីបាទពុកម៉ែបងប្អូនបាទអែមឡាននេះបាទខ្ចីញ៉ាញ់តែម្ដងបាទឡាននេះបាទហើយបាទបាទក្រោមគឺប្រភេទឡានថ្មីអត់ច្រេះបាទនេះជូតអត់ច្រេះបាទសម្បីតែទីម៉ាំងពួកអែមណាឡាននេះចេញញ៉ាញ់តែម្ដងបាទពង1គឺគេប្រើនៅតំបន់ល្អល្អបាទគឺអត់មានច្រេះទេបាទតាំងពីវានៅអាមេរិកម្លេះបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ជាមួយនឹង303នេះអាចមកមើលបានតានេះជូតមិនខុសអំណងទេបាទពុកម៉ែបងប្អូនបាទតានេះជូតផែនឡានថ្មីចេញញ៉ាញ់បាទនេះពុកម៉ែបងប្អូនមើលតាក្នុងសម្អស់ផងវាក៏ដឹងដែរបាទគឺប្រភេទឡានថ្មីបាទអេបឡានតានេះជូនផែនឡានថ្មីឡាននេះដែលប៉ាក្នុងក្រៅគឺថ្មីស្មើតែម្ដងបងប្អូនបាទចាប់អារម្មណ៍អាចមកមើលបានតានេះជូនផែនឡានថ្មីពាក់ដាហ្វូលឡាននេះពាក់ដាហ្វូលបាទឆ្នាំ05ពង1បាទបងប្អូនចូលចិត្តប្រើពង1បាទមកមើលបាទនេះបងប្អូនបាទអាចមើលបានហើយដែលប៉ាខាងក្នុងបាទគឺតានេះជូនឡានថ្មីនេះកង់វាធំហើយតំបន់បើកហើយចុចបាទពងវត្តភាពវា9គ្រាប់ហើយមានតាំងកាមេរ៉ា record ហើយស្រាច់ទៀតម្ចាស់គេលេងបាទ record មកក្រោយបងប្អូនចាប់អារម្មណ៍អាចមើលបានហើយឡាននេះមាន sensor ទឹកភ្លៀងបាទបងប្អូនបាទ sensor ទឹកភ្លៀងបាទហើយមានកៅអីកដៅអីអានេះបាទអែមឡាននេះបាទតានេះជូនទៅប៉ាថ្មីក្នុងក្រៅបាទអែមបាទឡាននេះថ្មីបាទបងប្អូនបងប្អូនបន្តពីនេះទៅបងប្អូនបងប្អូនបាទចូលទៅមើលប្លុកសិនវិញបាទប្លុកសិនក៏តានេះជូនឡានថ្មីដែរគឺសាច់ដែកគឺខ្ចីញ៉ឹងតែម្ដងបាទចាប់អារម្មណ៍បាទចូលទៅមើលទាំងអស់គ្នាបាទនេះបាទផែនឡានគឺខ្ចីញ៉ឹងបងប្អូនបងប្អូនមើលធ្នឹមថ្នេបាទគ្មានអ្នកណាលើសអ្នកណាទេបាទមកមើលតែធ្នឹមថ្នេនេះទៅបាទថាឃើញបុកជ្រួញឃើញគេធ្វើទឹកឆ្នាំអឺថ្មីថ្មីហើយអាហ្នឹងគឺប្រភេទឡានបុកហើយតែបើវាមានកេតឆ្កូតខ្លះបាទគឺឆ្នាំឡានវាតែងតែកេតឆ្កូតព្រោះរយៈពេលប្រើវារហូតដល់19ឆ្នាំហើយវាមិនទៅឡានបាញ់គោអីបាទពុកម៉ែបងប្អូនបាទអាចមើលបានបើវាបុកវាឃើញឡានគេធ្វើឡានធ្វើធម្មតាធ្វើគឺបាញ់ឆ្នាំថ្មីថ្មីគឺវាថ្មីបាទពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនបាទមើលកឡុកពលិលបាទគឺមើលខ្ចៅហ្នឹងគឺពុកម៉ែបងប្អូនបាទមើលខ្ចៅនេះបាទមើលកាយនេះបាទពុកម៉ែបងប្អូនបាទគឺអត់មានធ្វើអីទេបាទគឺនៅស្រីនហើយ ABS មកអែមបងប្អូនបាទឡាននេះថ្មីពង1បាទគឺសាច់ដែកគឺថ្មីប្រើនៅតំបន់ល្អល្អអត់ច្រេះទេបាទបងប្អូនមើលសាច់ម៉ាស៊ីន
trong khung bà cứ em làm đỏ bà là nên mày bà năm son pram tẹt ra phun và phong mũi cùng mai phố để cho chất pram phong mũi bằng mơ bạn bà rồi cùng mai phố để cho chất pram phong phí co mơ bạn này bà cứ miên bà năm son buôn son pram son của mũi bà tài lai đi cái phong tài lai đi cứ năm son pram tẹt ra phun phong mũi bà cảm rõ mà mơ bạn bà em làm mày bà chúng tôi đang tính toán của mai phố xưa rồi thế mau đi xa bằng người tóm bà nơi tạm lời ông nhà mong một tí và nói lời nó nghe là kia về những công an của bà nơi lụa lên rằng bà của đất của bố ca của bố và chào rõ mạnh người bạn như chung và làm mây là công an của trong tình trình lưu xuất của ban quay đâu của ban bong luôn của ban này bong luôn mà phê phạm khát trong của bà của bà mày bà của nơi khát nát của anh luôn ban này bà nghịch mà của bà chào rõ mạnh người bạn chẳng ăn nên ít ăn đấy cùng mai con bà ở con sáng sản phẩm cà tám tám bò cùng mai con bà chơi lại chia sẻ bà ở con bye bye.